ចាអរគុណព្រះអង្គសូមឲ្យលោកគ្រូអ្នកគ្រូនិងបងប្អូនអរគ្នាបានបើកនៅព្រះគម្ពីររ៉ូមជំពូក12ខ3ដល់ខ8បើបានឃើញហើយខ្ញុំនឹងអានជូនឲ្យបងប្អូនអរគ្នានិងផ្ទៀងជាមួយនឹងខ្ញុំទាំងអស់គ្នាព្រះគម្ពីររ៉ូមជំពូក12ខ3ត្បិតខ្ញុំនិយាយនឹងមនុស្សទាំងអស់ក្នុងពួកអ្នករាល់គ្នាដោយព្រះគុណដែលទ្រង់បានផ្ដល់មកខ្ញុំថាចូលគិតបែបឲ្យមានគុណិតនឹងថឹងតាមຂະຫນາດនៃសេចក្តីជំនឿដែលព្រះបានចែកមកអ្នករាល់គ្នានីមួយនីមួយកុំឲ្យមានគុណិតខ្ពស់លើសជាងគុណិតដែលគួរគប្បីឲ្យគិតនោះឡើយត្បិតដែលយើងរាល់គ្នាមានអវយវៈជាច្រើនរួមគ្នាជារូបកាយតែមួយតែអវយវៈទាំងនោះមានការងារផ្សេងផ្សេងពីគ្នាជាយ៉ាងណានោះយើងដែលមានគ្នាច្រើនក៏ជារូបកាយតែមួយក្នុងព្រះគ្រីស្ទហើយជាអវយវៈដល់គ្នានឹងគ្នាបែបយ៉ាងនោះដែរដូច្នេះដែលមានអំណោយទានផ្សេងពីគ្នាតាមព្រះគុណដែលផ្ដល់មកយើងនោះបើជាសេចក្តីទំនាយនោះក៏ត្រូវទាយតាមຂະຫນາດនៃសេចក្តីជំនឿឬបើជាការបំរើនោះចូលបំរើចុះឬជាការបង្រៀនចូលបង្រៀនចុះឬជាការទូមានចូលទូមានទៅឬជាការចែកទានចូលចែកដោយចិត្តស្មោះឬជាការនាំមុខចូលធ្វើដោយឧស្សាហ៍ឬការមេត្តាករណាចូលក៏ចូលធ្វើដោយរីករាយចុះអាមែន Good morning everyone អរគុណសួស្តីលោកបងប្អូនទាំងអស់គ្នាSo nice to be here today to worship God together. ខ្ញុំមានអំណរមែនទែនដែលអាចនឹងជួបជុំជាមួយបងប្អូនដើម្បីថ្វាយបង្គំព្រះទាំងអស់គ្នា Even though we look different, our language is different, our background is different, but we are together as one body of Christ because we are worshiping God together. ទោះបីយើងមានរូបរាងមិនដូចគ្នាក៏ដោយមានសាវតាខុសគ្នាមានភាសាខុសគ្នាប៉ុន្តែយើងអាចជុំគ្នាមកតែមួយដើម្បីថ្វាយបង្គំព្រះតែមួយអាមែន So let's talk to each other sitting next to you saying we are one in Christ សូមឲ្យយើងបាននិយាយទៅកាន់គ្នាថាយើងគឺជាគ្រួសារតែមួយក្នុងព្រះគ្រីយើងគឺជាគ្រួសារតែមួយក្នុងព្រះគ្រី And also say you are my sister in Christ you are my brother in Christ អាចនិយាយទៅកាន់អ្នកថាអ្នកគឺជាបងក៏ប្អូនគឺជាបងប្រុសបងស្រីប្អូនប្រុសប្អូនស្រីនៅក្នុងព្រះគ្រីស្ទ As I was watching our students dancing I was very moved and it brought tears into my eyes នៅពេលខ្ញុំមើលឃើញកូនសិស្សគាត់បានឡើងមកសម្ដែងប៉ះពាល់ចិត្តខ្ញុំខ្លាំងមែនទែនស្ទើរតែស្រក់ទឹកភ្នែក Even though our students are still young Christians but they are growing in their faith ទោះបីជាពួកគាត់មានវ័យនៅក្មេងក៏ដោយប៉ុន្តែជំនឿរីកចម្រើនធំឡើងយ៉ាងល្អ When I see people students children growing in their faith to become more and more like Christ it gives me a lot of joy ខ្ញុំមានអំណរណាស់នៅពេលមើលឃើញអ្នកដែលបានទទួលជឿព្រះអង្គហើយគេបន្តចម្រើនឡើងក្នុងជំនឿផងគេគឺផ្ដល់ឲ្យខ្ញុំនូវអំណរខ្លាំងមែនទែន So when you were singing at the top of my lung I will praise God right that is the truth that you were singing with your body នៅពេលបងប្អូនមួយឡើងមកជឿថាខ្ញុំសរសើរដល់កើងព្រះឲ្យអស់អំពីសម្លេងផងខ្ញុំនេះគឺជាសេចក្តីពិតដែលយើងនិយាយជាមួយអំពីចិត្តហើយនោះឯងគឺជារឿងមួយដែលល្អមែនទែនSo today the sermon is titled as How to Serve God. នៅក្នុងមេរៀននៃសេចក្តីអធិប្បាយនៃវេលាព្រឹកនេះគឺមានចំណងជើងថារបៀបនៃការបម្រើព្រះ So before we do anything we have to know first who we are. ប៉ុន្តែមុនយើងអាចធ្វើការណាមួយយើងត្រូវតែដឹងថាតើយើងជាអ្នកណា So I'm going to give you some illustration or demonstration so I'm going to ask you one volunteer to come front.ខ្ញុំចង់ចាប់ផ្ដើមជាមួយនឹងការដែលធ្វើឧទាហរណ៍នេះខ្ញុំអាចសូមម្នាក់ឡើងមកដើម្បីចូលរួមជាមួយខ្ញុំបាទនេះបាទដើម្បីធ្វើការបង្ហាញនៅឧទាហរណ៍នេះ Okay the lady who was reading the Bible can you come forward សូមអញ្ជើញបងស្រីដែលបានអានគម្ពីរបាទមកជួយមកបាទSo I would like to give you a giftខ្ញុំចង់គូចង់អរគុណខ្មួយស្រីនៅកដោនេះបាទ So if I
if you have a choice, if you have a choice between these two bills, which one do you like to choose? បើសិនជាមួយស្អីត្រូវរើសយកមួយណាបាទរើសយកមួយណាOh, this one? Why? What are you from? My brother, you're from real. My chan. I don't know you're from real. This is $5 bill, and then this is $100 bill. And she says she wants to choose $5 bill. It's not fake, it's real. This is real, yes, this is not fake. Which one do you want to choose? Okay.Okay, wow. That's good, that's fine, you can return. Alcon. Wow. Come on, Papa, now, can I enjoy time for like a million up day? Chung yoga da pay a million. So I was very surprised. She was supposed to choose $100 bill, but she chose $5 bill. I'm surprised. Yum, yep, I'm a ten yum kada kumu say kuta yoga da maroina, the two yoga da maroina, but I buy a god yoga da pra bill doing.But we, everyone here, we know that $100 bill is more valuable than $5 bill. Is that right? Is it right? Yes. Everyone knows this. But then, how do we know this is more valuable than $5 bill? Can $5 bill say to me, no, I'm $100, so start calling me $100 instead of $5. Can they say? តើក្តាស់ 5 អាចនិយាយមកប្រាប់ខ្ញុំថាហៅខ្ញុំក្តាស់ 100 ផង ហៅខ្ញុំក្តាស់ 100 ផង បានទេ? ក្តាស់ 5 អាចប្រាប់ខ្ញុំចឹងបានទេ? អត់ទេ បាទ. So it does not work that way because we know that 100 is more than 5. ចឹងទេ ទោះបីក្តាស់ 5 សេចង់បានខ្លាយជា 100 ក៏ទៅមួយដែរព្រោះយើងថា 100ជាច្រើនជាង5 Who made money? Who made money? ណាគេអ្នកផលិតលុយបោះពុំលុយ People made money, right? បាទមនុស្សអ្នកបោះពុំលុយ And because we made them, we know which is more expensive, which is less expensive. តែសាវាអ្នកផលិតឬក៏បោះពុំនឹងឯងគាត់ដឹងថាអាមួយណាគាត់បោះពុំឲ្យវាថ្លៃជាងអាមួយណាបោះពុំឲ្យថោកជាង Because we are the maker of money,We know which is more valuable, which is less valuable. ចឹងទេអ្នកដែលបោះពុំលុយនឹងឯងក៏ដឹងថាអាណាដែលវាមានតម្លៃច្រើនជាងអាណាដែលមានតម្លៃតិចជាង Do you understand what I'm saying? បងនេះចាប់ត្រង់ឡើយនឹងឯងបាទ Look around this building, this in this space here, look around here. All the things that we see are here are dead. ឥឡូវបើយើងមើលរបស់ដែលនៅជុំវិញខ្លួនយើងតោះនេះលើកឡើងតែមនុស្សណាបាទគឺរបស់អត់ដែលអត់មានជីវិតទាំងអស់នេះRight, the desk, chair, your floor, your ceiling, your light, the screen, everything is dead. Tok ai bak at kro dambol hai nang ekrang keu chi robo at mien chivit. It's because we made them. Ru ai ve chi robo trou bae ke ban phalat mok rue ko bangkat mok. People can make only dead things. Manu ai kron tae phalat robo dael at mien chivit panang ai.And then we use this for our purpose. Hai manu prao robos dael ke phlet nang ai dambei bompeing te tam ko bomnong phoe yeung. Because we made this. Ta yeung ke nak phlet vi. For example this cup, we people made this. We use this to drink water. Ta che manu man phlet nou nou peing nou kai nou peing tae ni ba. Hai yeung te yeung prao samnap ba ke nyam tuk. And people made this phone and then we use this for our purpose. Manu phlet nou tuosap ni yeung prao dambei nang.បាទគោបំណងផងយើង This microphone, this water, everything we made this because we want to use them for our purpose. ចឹងទេយើងទាំង microphone បាទទាំងដបទឹកទាំងឯងគឺយើងផលិតមកហើយយើងប្រើទៅតាមគោបំណងផងយើង And then we gave them a name. We call this a cup. ហើយយើងក៏បានដាក់ឈ្មោះដល់របស់ទាំងអស់នេះដូចនេះយើងហៅថាជាកៅបាទកៅតែឬក៏កៅទឹក And we made phone and then we say this is Apple iPhone.ហើយនេះយើងទូរស័ព្ទនេះយើងបង្កើតគឺផលិតមកយើងហៅថាគឺជាទូរស័ព្ទ iPhone because we make them we can give them name ចឹងទេដោយសារមានអ្នកផលិតនឹងឯងគាត់អាចដាក់ឈ្មោះនៅរបស់នឹងបាន But how about people here who made people ប៉ុន្តែមនុស្សដែលយើងអង្គុយទីនេះឯងតើនរណាអ្នកបង្កើតមនុស្ស
Did you make yourself? បងប្អូនបង្កើតខ្លួនឯងទេ? When you were born from your mother's belly, did you know that you were being born? នៅពេលដែលបាទចាប់ទុំផ្ទៃនៅក្នុងផ្ទៃម្ដាយអូនដឹងណាខ្ញុំនឹងកើតមកដឹងច្បាស់ទេ?អត់ដឹងទេបាទ Did you choose your own name as you were being born as a baby? នៅពេលបងប្អូនប្រសូតមកដាក់ឈ្មោះខ្លួនឯងអត់ទេ?តាំងពីខ្លួនឯងទេ?អត់ទេ So we do not give our name, we do not know our value either. ចឹងតែយើងខ្លួនឯងដែលជាមនុស្សដែលត្រូវបានបង្កើតមកយើងក៏មិនអាចដាក់តម្លៃខ្លួនឯងដែរក៏មិនអាចបាទដាក់ឈ្មោះឲ្យខ្លួនឯងដែរ So what kind of value do we have is up to the question of who made us. តម្លៃយើងគឺមានអាស្រ័យទៅលើអ្នកដែលបង្កើតយើងមក So because of that we have to know who we are first.ជាងនេះបានដំបូងរបស់យើងដឹងពីតម្លៃផងយើងយើងត្រូវដឹងថាតើយើងជាអ្នកណា Someone else gave us life មានអ្នកដែលផ្ដល់ឲ្យយើងនៅជីវិត Someone else gave us our name មានអ្នកដែលផ្ដល់ឲ្យយើងនៅឈ្មោះដាក់ឈ្មោះឲ្យយើង Someone else gave us value មានអ្នកដែលបានផ្ដល់ឲ្យយើងនៅតម្លៃ We were born without name ជាការពិតពេលយើងកើតមកយើងអត់តែមានឈ្មោះទេ Someone who does not know that means that person is nobody because we cannotcall the person's name they are nobody បើសិនជាម្នាក់អត់មានឈ្មោះគាត់អត់មានតម្លៃទេមិនដឹងហៅថាម៉េច so our value our name are given by someone else our maker មានន័យថាយើងមានតម្លៃដោយសារមានអ្នកដែលបានដាក់ឈ្មោះឲ្យយើងអ្នកដែលបង្កើតយើងមក so the first thing that about we have to know about ourselves is that we are God's child ការមួយដែលយើងត្រូវចាំទីដំបូងគឺយើងកូនព្រះជាម្ចាស់First point of the sermon is that God has given us the grace so that we have new life in Christ. ការចំណុចទី1នៃសេចក្តីអធិប្បាយពេលនេះគឺព្រះឲ្យយើងនៅព្រះគុណដែលយើងអាចមានអត្តសញ្ញាណនៅក្នុងព្រះ So in verse 3 apostle Paul says by the grace given me I say to every one of you. នៅក្នុងខ3នៃចម្ពោះ12នៃព្រះគម្ពីររ៉ូមនេះត្បិតខ្ញុំនិយាយនឹងមនុស្សទាំងអស់នៅក្នុងពួកអ្នករាល់គ្នាដោយព្រះគុណដែលទ្រង់បានផ្ដល់មកខ្ញុំSo that is our identity that God has given us God's grace to become God's children. នេះឯងគឺជាអត្តសញ្ញាណរបស់យើងដែលព្រះបានផ្ដល់ឲ្យយើងនូវព្រះគុណឲ្យក្លាយទៅជាកូនរបស់ព្រះអង្គ So 3 days ago somebody called me from America. បីថ្ងៃមុនមានម្នាក់បានទូរស័ព្ទមកខ្ញុំពីសហរដ្ឋ And I haven't talked to her for 2 years but she suddenly called me. ខ្ញុំមិនបានតាក់ទងគាត់ដូចជា2ឆ្នាំហើយប៉ុន្តែគាត់បានទូរស័ព្ទមកកាន់ខ្ញុំ She asked mePastor, I'm really struggling these days because I don't know who I am. ហើយគាត់មានប្រសាសន៍ថាលោកគ្រូខ្ញុំបញ្ហាមែនតើក្នុងជីវិតសប្តាហ៍ថ្ងៃនេះលំបាកណាស់អត់ដឹងថាខ្លួនឯងមានអត្តសញ្ញាណនេះច្បាស់លាស់ទេ She says even though she is Korean, she was born and raised in China. ព្រោះគាត់ថាទោះបីខ្ញុំមានបាទជាកូរ៉េក៏ដោយប៉ុន្តែខ្ញុំកើតហើយធំដឹងក្តីនៅក្នុងប្រទេសចិនAnd she knew that she was a minority in China because she's a Korean living in China.ហើយគាត់ដឹងថាគាត់គឺជាជនជាតិភាគតិចនៅក្នុងប្រទេសចិនព្រោះកូរ៉េគឺជាភាគតិចនៅក្នុងប្រទេសចិន And then after that she moved to America and she's working with the white American people ហើយដល់ពេលគាត់បានមានឱកាសបាទបន្តការងារទៅនៅសហរដ្ឋបាទគាត់ក៏ជាភាគតិចទៀតនៅក្នុងចំណោមប្រទេសនោះដែរ So she was not sure whether she's either Chinese or Korean or American I don't know who I am ចឹងគាត់មានការលំបាកនៅក្នុងការស្គាល់ខ្លួនឯងថាតើខ្ញុំគឺជាជនជាតិកូរ៉េឬក៏ចិនឬក៏អាមេរិកមកច្បាស់ So she was not sure who she was that's why she was struggling mentally emotionally very much ចឹងទេការនឹងឯងដែលគាត់អត់ស្គាល់ថាខ្លួនគាត់ជាអ្នកណាគាត់មានការលំបាកនៅក្នុងផ្នែកអារម្មណ៍ផ្នែកគំនិតខ្លាំងមែនទែន So I told her that you have to find your identity not only things on this earth but eternal things ខ្ញុំបានជម្រាបគាត់ថាអូនស្រីមិនគួរស្វែងរកអត្តសញ្ញាណដែលបានមកអំពីលោកីឲ្យមកយើងទេប៉ុន្តែគប់យកអំពីអ្វីដែលជាបានមកពីស្ថានសួគ៌វិញមកពីភាពអស់កលជានិច្ចវិញ So the things that you have to find our identity should come from God himself not from this earth មានន័យថាគឺយើងបានអត្តសញ្ញាណមកអំពីព្រះដែលជាព្រះដែលបង្កើតយើងមកមិនមែនមកពីរបស់ដែលនៅក្នុងលោកីឲ្យមកយើងទេBecause God is the one who is eternal, who is all-powerful, all-knowing, and he says to us, you are my child. ព្រះដែលបង្កើតមនុស្សព្រះជាព្រះដែលមានគ្រប់ទាំងអំណាចព្រះជាស្តាព្រះអង្គជាគ្រប់ទាំងអស់ព្រះអង្គផ្ដល់ឲ្យយើងនូវព្រះគុណ
ឲ្យយើងបានត្រឡប់ទៅជាកូនប្រុង Without knowing who we are, we cannot live successful happy life. បើយើងអត់ដឹងខ្លួនឯងជាអ្នកណាច្បាស់ទេយើងមិនអាចដូចនៅក្នុងជីវិតមួយដែលពេញទៅដោយអំណរហើយនឹងបានជោគជ័យក្នុងជីវិតនោះឡើយ So God wants to say each and every one of us this morning that God loves you. បងប្អូនទាំងគ្នាព្រឹកនេះព្រះមានបន្ទូលទៅកាន់បងប្អូនថាព្រះស្រឡាញ់អស់លោកបងប្អូនណា Do you believe it? បងប្អូនជឿចឹងទេ So talk to each other sitting next to each other saying God loves you really really much. សូមឲ្យបាននិយាយទៅកាន់គ្នាថាព្រះស្រឡាញ់អ្នកព្រះស្រឡាញ់បងប្អូនពូមីងបាទខ្លាំងណាស់ព្រះអង្គស្រឡាញ់អ្នកខ្លាំងណាស់So with the money you can buy phone is that right? យើងមានលុយយើងអាចទិញទូរស័ព្ទបានមែនទេ How can you buy truth God's word? How can you buy happiness and peace? បងឯងសំណួរថាតើយើងអាចទិញសេចក្តីពិតរបស់ព្រះបិតាបានតើយើងអាចទិញសន្តិភាពដីសុខសាន្តមិនបានតើយើងអាចទិញអានឹងបានមករបៀបណា Money in God's kingdom is faith.បើយើងនិយាយថាលុយទិញទូរស័ព្ទលុយនៅក្នុងនគរព្រះគឺជាជំនឿ Let me say this once again money in God's kingdom God's world is faith អរគុណបានជំរាបម្ដងទៀតលុយនៅក្នុងនគរព្រះគឺជាសេចក្តីជំនឿ If you really believe that God loves you with faith then it becomes true to your life បើយើងពិតជាជឿថាព្រះស្រឡាញ់យើងដោយប្រើជំនឿជឿដូច្នោះនោះឯងការនឹងក្លាយជាសេចក្តីពិតក្នុងជីវិតយើងSo if you really really accept this truth that God loves you and God calls you as God's children then you become God's children. ហើយយើងពិតជាដាក់ជំនឿជឿទៅព្រះបានត្រាស់ហើយយើងមកឲ្យបានក្លាយជាកូនព្រះអង្គនោះយើងពិតជាក្លាយយើងពិតជាក្លាយជាកូនព្រះអង្គទៅតាមសេចក្តីពិតនឹងឯងដែលពេលយើងប្រើជំនឿនោះ You don't need money to buy their truth. You just believe it and accept it and you become God's child. សេចក្តីពិតនេះគឺមិនអាចទិញបានដោយសារលុយទេប៉ុន្តែគឺគ្រាន់តែប្រើជំនឿនៅពេលយើងប្រើជំនឿយើងនឹងបានសេចក្តីពិតក្នុងជីវិតយើង It's very easy but also very difficult ជាការពិតស្ដាប់មើលទៅដូចជាស្រួលមែនទេប៉ុន្តែពេលខ្លះពិបាកក្នុងការធ្វើ So the second point is that God since God has called us as God's children God is grafting us putting us into the connection with God ដែលយើងបានក្លាយជាកូនព្រះបងប្អូនចំណុចទី2ព្រះក៏ផ្សំយើងបញ្ចូលទៅក្នុងគ្រួសារផងផងទៅក្នុងរូបកាយផងផងSo like a branches being grafted into a stock tree we are being connected to the body of Christ ដូចជាបងប្អូនឆ្លាប់ហើយអាចជ្រាបជ្រាបអំពីការដែលយើងផ្សំបាទសាមេចទៅនឹងដើមមេណាមួយបាទដូចជាព្រះបានផ្សំយើងចូលទៅក្នុងរូបកាយដ៏ធំនៃព្រះគ្រីស្ទផងដែរនៅក្នុងរូបកាយព្រះគ្រីស្ទបាទ But just like the picture you can see that our we as a branch should be connected to the body of Christបានន័យថាដែលយើងគឺជាអ្នកជឿព្រះជាម៉ែកមួយយើងត្រូវការភ្ជាប់ទៅនឹងរូបកាយព្រះគ្រីស្ទ So that is who we belong to. This is a church where we belong to. កន្លែងនេះគឺប្រាប់ឲ្យយើងដឹងថាតើយើងគួរមានកន្លែងណាដែលយើងទៅចូលរួមហើយយើងខ្លាចជាក្រុមជាមួយកន្លែងនោះឯងគឺជារូបកាយព្រះគ្រីស្ទគឺជាពួកជំនុំ Earlier in my sermon I told you that we can make these things the dead things right I told you this remember this copy មុនការចាប់ដើមអធិប្បាយជាបានជំរាបយើងថាយើងជាមនុស្សយើងអាចផលិតរបស់បានមែនរបស់ដែលអត់មានជីវិតជាច្រើនយើងអាចផលិតបាន so this is dead right this is not alive this is not living thing បងប្អូនកាយនេះគឺវាអត់មានជីវិតទេបាទ we can make dead material because we are slowly dying ទីកបតែយើងអាចគ្រាន់តែបង្កើតឬក៏ផលិតរបស់ដែលវាអត់មានជីវិតពួកយើងជាមនុស្សក៏យើងមិនរស់នៅរហូតដែរយើងតិចម្ដងតិចម្ដងនឹងរៀនចេញពីផែនដីទៅ Even though right now we can dance we can praise we can sing we can eat but physically we are slowly dying every day ទីកាប់ទៅបីយើងនៅពេលខ្លះយើងនៅមានកម្លាំងយើងអាចច្រៀងរាំទៅសើប្រងយើងហូបឆ្ងាញ់យើងគេងស្រួលប៉ុន្តែបន្តិចម្ដងតិចម្ដងយើងកំពុងតែឈានទៅរកសេចក្ដីស្លាប់ So dying human beings cannot make new lifeប៉ុន្តែដែលមនុស្សយើងស្លាប់มันអាចត្រឡប់ទៅជាថ្មីកើតទេมันអាចត្រឡប់ទៅជាជីវិតថ្មីកើតទេដែលយើងស្លាប់នោះ So this is flower is this real flower? No it's fake I'm sorry. Nobody can make a flower as human beings. ជាការពិតនៅនឹងជាមនុស្សយើងអត់អាចបង្កើតដ
ដើមផ្កាណាមួយបានទេម្នាក់ដែលមានជីវិតណាបាទបើរបស់ដែលអត់ជីវិតយើងអាចធ្វើបាន We are slowly dying unless God gives us new life យើងគ្រប់គ្នាត្រូវស្លាប់លកឹកណាតែព្រះឲ្យយើងនៅជីវិតថ្មី And the only way that we can live is to be connected to life that is Jesus Christ our body ហើយដើម្បីយើងរស់ក្នុងជីវិតថ្មីនឹងបានលកឹកណាយើងភ្ជាប់ទៅក្នុងទៅនឹងដើមដែលគឺជាព្រះគ្រីស្ទដើម្បីរស់នៅក្នុងជីវិតថ្មីនោះឯង So as you live closer and closer to God you will be living and really deeply living នៅពេលយើងចូលទៅជិតព្រះអង្គជាប់ស្អិតជិតព្រះអង្គប៉ុណាកាន់តែជាប់យើងនៅកាន់តែរីកចម្រើនឡើងយើងកាន់តែមានជីវិតស្រស់ថ្លាឡើង For example let's say this air conditioner is God អត់ទេហោថាឥឡូវម៉ាស៊ីនត្រជាក់នេះគឺជាព្រះ As I come closer and closer to this air conditioning I feel cooler right ហើយបើខ្ញុំជិះកាន់តែដើរជិតទៅរកម៉ាស៊ីនត្រជាក់ហ្នឹងឯងខ្ញុំកាន់តែបានខ្យល់ត្រជាក់ពីម៉ាស៊ីនត្រជាក់ហ្នឹងកាន់តែច្រើនឡើងហើយច្រើនឡើង If I go away from the air conditioning that way then it will be harder and harder ទោះតែបើខ្ញុំដើរឆ្ងាយពីម៉ាស៊ីនត្រជាក់កាន់តែឆ្ងាយប៉ុណាខ្ញុំកាន់តែបាត់ខ្យល់ត្រជាក់កាន់តែច្រើនគឺខ្ញុំកាន់តែពិសោធន៍នៅកម្ដៅវិញ It's the same thing with in our life of faith as we come closer and closer to God you will be living a happy and peaceful life ដូចគ្នាជាអ្នកជឿព្រះយេស៊ូវគ្រីស្ទនៅពេលយើងកាន់តែជិតជាប់នឹងព្រះអង្គយើងកាន់តែពិសោធន៍នៅជីវិតដែលមានក្តីសុខសាន្តដែលមានសន្តិភាពហើយដែលមានភាពពេញបរិបូរណ៍ And God wants you to come closer to God today ហើយនេះជាអ្វីដែលខ្ញុំចង់ជម្រាបជូនថាព្រះចង់ឲ្យបងប្អូនចូលជិតព្រះអង្គហើយចូលជិតព្រះអង្គថ្ងៃនេះឯង As we sing God's praises just like earlier នៅពេលយើងច្រៀងសរសើរព្រះអង្គនៅព្រឹកនេះ As we read God's word នៅពេលយើងអានព្រះបន្ទូលព្រះអង្គ As we serve and love other people នៅពេលយើងបម្រើហើយស្រឡាញ់បងប្អូនដទៃផ្សេងទៀត As we really work hard to feed my family នៅពេលយើងប្រឹងប្រែងធ្វើការព្រឹកល្ងាចដើម្បីចិញ្ចឹមក្រុមគ្រួសាររបស់យើងAs we study hard to learn about God's world. នៅពេលយើងព្យាយាមរៀនឲ្យស្គាល់ព្រះអង្គច្រើនថែមទៀត As we help the poor people. នៅពេលយើងដាក់ចិត្តជួយដល់អ្នកដែលក្រីក្រខ្វះខាត As we follow God's word, we become closer and closer to God. នៅពេលយើងធ្វើការទាំងអស់នោះឯងទៅតាមការដែលយើងស្ដាប់បង្គាប់ព្រះបន្ទូលព្រះអង្គយើងនឹងកាន់តែចូលទៅជិតព្រះអង្គហើយជិតព្រះអង្គហើយជិតព្រះអង្គ But if we begin to hate somebody, ប៉ុន្តែផ្ទុយទៅវិញបើយើងចាប់ផ្ដើមខឹងស្អប់នរណាម្នាក់If we do gossip behind their back ហើយយើងនិយាយដើមគេនៅពីក្រោយខ្នងគេទៅនេះទៅនេះញ៉ាំត្រូវ If we waste our money on gambling ហើយប្រើប្រាស់លុយទៅលេងល្បែងស៊ីសង If you become addicted to either alcohol or smoking ហើយទៅជាជាប់ញៀនជាមួយនឹងគ្រឿងស្រវឹងឬក៏បាទការជក់បារីផ្សេងផ្សេង If we waste our time playing video games all day long ហើយបាទមួយថ្ងៃមកល្ងាចលេងតែវីដេអូហ្គេមនោះAll those things that we are going away from God, farther and farther away. នេះគឺជាទង្វើដែលយើងធ្វើដោយយើងមិនស្ដាប់បង្គាប់ព្រះហើយជាទង្វើដែលធ្វើយើងឆ្ងាយពីព្រះហើយឆ្ងាយទៅហើយកាន់តែឆ្ងាយទៅ So there are only two ways, either toward the life or toward the death. ជាងនេះមានតែពីរជម្រើសទេបងប្អូនថាតើយើងជ្រើសដើរកាន់តែជិតទៅរកព្រះដែលមានជីវិតឬក៏ដើរឆ្ងាយពីព្រះទៅរកសេចក្តីស្លាប់ So only two questions, am I living my life toward the life or toward the death?សំណួរដែលខ្ញុំចង់ជម្រាបសួរថាតើយើងកំពុងណែនាំជីវិតយើងដើរទៅកាន់ជីវិតតែព្រះឬក៏ដើរឆ្ងាយពីព្រះទៅរកសេចក្តីស្លាប់ Right now you chose to live closer to God by worshiping God ដូចជាទីប្រនេះយើងបានជ្រើសក្នុងការដែលយើងដើរទៅរកព្រះជិតព្រះដោយការសរសើរដល់ការហើយថ្វាយបង្គំព្រះ And this is the way it's supposed to be this is the right way នឹងឯងគឺជារបៀបត្រឹមត្រូវគឺជាផ្លូវដើរដ៏ត្រឹមត្រូវ So let me say this choose life បងប្អូនហើយឲ្យខ្ញុំលើកទៅចិត្តបងប្អូនសូមឲ្យយើងរើសយកជីវិតចោះ Do not choose death កុំរើសយកស្តីស្លាប់ឡើយ So talk to each other saying choose life សូមមកនិយាយទៅកាន់គ្នាសូមរើសយកជីវិតសូមរើសយកជីវិតសូមរើសយកជីវិតអូខេ one last point បាទចំណុចទី3ជាចំណុចចុងក្រោយក្នុងសេចក្តីបាយនេះ So now we know who we are and then now we know where we belong toបាទទីមួយយើងដឹងថាយើងមានអត្តសញ្ញាណជាអ្នកណាគេហើយទីពីរយើងស្ថិតនៅក្នុងក្រុមណា And then thirdly now we have to learn what do we do in our life ហើយទី3យើងរៀនពីរបៀបដែលយើងធ្វើឬក៏បាទគួរប្រព្រឹត្តអ្វីនៅក្នុងជីវិតរបស់យើង
So first one was about who we are, which is a being, and the second one was where we belong to. Now third one is what do we do with our life? ចឹងម្ដងទៀតចំណុចទី1យើងរៀនអំពីការដែលស្គាល់អំពីតក្កសញ្ញារបស់យើងហើយយើងដឹងអំពីខ្លួនរបស់យើងហើយទី2យើងដឹងថាយើងនៅក្នុងជាកម្មសិទ្ធិនៅក្នុងក្រុមណាហើយទី3ដែលយើងមានជីវិតរស់នៅហើយតើយើងគួរប្រើជីវិតយើងបែបម៉េច So in verse 6 it says we have different gifts according to the grace given us ក្នុងខ6ប្រាប់ថាយើងមានដូចនេះដែលមានអំណោយទានផ្សេងគ្នាតាមព្រះគុណដែលផ្ដល់មកយើង And it is true that God has given us different gifts ជាការប្រែឲ្យយើងគ្រប់គ្នាមានអំណោយទានខាងវិញ្ញាណផ្សេងគ្នា So every one of us received special gift from God គ្រប់គ្នាទទួលបាននូវអំណោយទានយ៉ាងពិសេសមកពីព្រះ So in this room here every one of us have a different gifts from each other ជាការប្រែគ្រប់គ្នាដែលអង្គុយនៅក្នុងបន្ទប់នេះឯងយើងមានអំណោយទានផ្សេងគ្នា Some are teachers អ្នកខ្លះគឺជាគ្រូបង្រៀន Some are pastors អ្នកខ្លះគឺជាគ្រូគង្វាល Some are counselors អ្នកខ្លះគឺជាអ្នកប្រឹក្សាយោបល់Some are really good at cooking. អ្នកខ្លះគឺជាចុងភៅដ៏ចំណាន Some are really good at driving. អ្នកខ្លះគឺជាអ្នកបើកឡានបាច់ព្រលឹងអូបើកឡានយ៉ាងល្អបាទ Some are good at making the media. អ្នកខ្លះគាត់ប្រកែក្នុងការដែលគាត់បាទរៀបចំកាត់តវីដេអូអញ្ចឹងទៅ Some are good at fixing the electric parts. អ្នកខ្លះមានអំណោយទានក្នុងការដែលចេះបាទរឿងជួសជុលបាទភ្លើងអគ្គិសនីផ្សេងៗ So God has given us different gifts. We don't have to compare with the other people. ចុះតែខ្លះនេះព្រះអង្គឲ្យយើងមានអំណោយទាំងផ្សេងគ្នាកុំឲ្យយើងប្រៀបធៀបគ្នាណា So when once you compare with other people then you will lose your joy in your heart. បើយើងចាប់ផ្ដើមប្រៀបធៀបនឹងគេប៉ុនពេលណាពេលនោះឯងយើងនឹងបាត់នូវអំណោយ So that is why our students here in Cambodia so that we can serve God by serving God's people using those gifts. បានជាបងមួយគួរដែលមកជាសិស្សនៅពេលនេះគឺមកស្រុកខ្មែរពេលនេះឯងដើម្បីនឹងបំរើដល់ជនជាតិខ្មែរផងយើងបាទទៅតាមអំណោយទានដែលព្រះឲ្យគាត់មានផ្សេងៗពីគ្នា As we serve God as we serve people God is very pleased ព្រះមានអំណរណាស់ព្រះសុខបតិណាស់នៅពេលឃើញយើងបំរើដល់គេ So our students here they practice dance for many months គួរគួរបានរាំហ្នឹងគឺហាត់រាំចំណាយពេលជាច្រើនខែWe spend many months praying for this mission opportunities. ក៏ចំណាយពេលជាច្រើនខែក្នុងការអធិស្ឋានសម្រាប់ដំណើរបេសកកម្មនេះដែរ And we want to use our gifts and talents that God has given to us to share and to serve other people. ធ្វើដូច្នេះគឺយើងចង់ប្រើនូវអំណោយទានពិសេសដែលព្រះឲ្យយើងមាននឹងឯងដើម្បីបម្រើអ្នកផ្សេងទៀត That is how we choose life, not death. នេះគឺជារបៀបដែលយើងប្រើប្រាស់ជីវិតដើម្បីជ្រើសយកជីវិតមិនមែនជ្រើសយកសេចក្តីស្លាប់ទេ So in a conclusion, I encourage you to continue to use your gifts to serve other people ក្នុងការបញ្ចប់នេះខ្ញុំចង់លើកទឹកចិត្តបងប្អូនឲ្យខ្លាំងមែនទែនក្នុងការដែលយើងប្រើនៅអំណោយទានផងដែលព្រះឲ្យមកយើងដើម្បីបម្រើអ្នកផ្សេងទៀត You use your gifts to love other people ប្រើអំណោយទានក្នុងការស្រឡាញ់អ្នកផ្សេងទៀត Then I promise that God is going to bless you richly with love and peace and joy ខ្ញុំហ៊ានសន្យាថាព្រះនឹងប្រទានពរដល់បងប្អូននៅអំណរនៅសន្តិភាពយ៉ាងសម្បើមក្នុងជីវិតយើងLet's pray together. សូមអធិស្ឋានជាមួយខ្ញុំ Heavenly Father, we thank you so much for giving us your grace. ព្រះបិតាដែលគង់នៅស្ថានសួគ៌អើយយើងខ្ញុំសូមអរព្រះគុណទ្រង់ដែលផ្ដល់យើងនៅព្រះគុណផងព្រះអង្គ Thank you so much for giving us new life in Christ. ដែលបានផ្ដល់យើងខ្ញុំនៅជីវិតថ្មីក្នុងព្រះគ្រីស្ទ Thank you so much for giving us all kinds of different gifts. ហើយគុណអរព្រះគុណព្រះអង្គដែលឲ្យយើងខ្ញុំមានអំណោយទានផ្សេងផ្សេងពីគ្នាទាំងអស់Lord teach us to love you by loving other people. សូមបង្រៀនយើងខ្ញុំប្រងអើយឲ្យយើងខ្ញុំចេះស្រឡាញ់ព្រះ Teach us ចេះស្រឡាញ់អ្នកផ្សេងទៀតនឹងការស្រឡាញ់ព្រះហើយស្រឡាញ់អ្នកផ្សេងទៀត Teach us to serve you by serving other people. សូមជួយយើងខ្ញុំបង្រៀនខ្ញុំឲ្យខ្ញុំចេះបម្រើព្រះអង្គហើយចេះបង្រៀនដល់អ្នកផ្សេងទៀតហើយនឹងជួយដល់អ្នកផ្សេងទៀត We pray all this in Jesus name. Amen. ខ្ញុំសូមគ្រប់កាននេះក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen.